បាទសួស្តីបងប្អូនអរគ្នានេះគឺជាវីដេអូបើកប្រអប់ម៉ូទ័រស្វាន Makita ដែលដំណើរការដោយថ្មប្រភេទ 10.8V ណាបងប្អូនអរគ្នាហើយចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូដ HP330DSP1J បាទឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Cordless Hammer Driver Drill បាទកន្លែងនេះគេដាក់ថា100បាទ100បានថាខួប100ឆ្នាំរបស់ Makita តាំងពីឆ្នាំ1915រហូតដល់2015ណាអូខេគោលបំណងធ្វើការបើកប្រអប់ចង់ឲ្យបងប្អូនទាំងគ្នាឃើញពីរូបរាងរបស់វាពិតដោយសារបើផលិតផលខ្លាំងមាននៅលើទីផ្សារច្រើនពេកធ្វើឲ្យបងប្អូនទាំងគ្នាភ័ន្តច្រឡំហើយទិញទៅប៉ះចំរបស់ខ្លាំងនៅពេលដែលបងប្អូនទាំងគ្នាប៉ះចំរបស់ខ្លាំងគុណវិបត្តិគឺបាទរកគ្រឿងបន្លាស់អត់បានបាទរកថ្មថែមអត់បានរកឆ្នាំងសាក់ថែមអត់បានបាទទិញទូម៉ូទ័រជាមួយថ្មដែលបងប្អូនទាំងគ្នាមានអត់បានអញ្ចឹងណាអូខេអញ្ចឹងយើងប្រើរបស់សុទ្ធមកណាអូខេណាបាទអូខេបាទអញ្ចឹងខ្ញុំបើកភ្លើងឲ្យភ្លឺបន្តិចណានៅលើនេះគឺមាន logo បាទ Makita Post នៅគៀននេះវិញបាទគឺមានបាទ sticker បិទណា HP330DSP1J បាទ Cordless Hammer Driver Drill ឈ្មោះរបស់វាជាភាសាអង់គ្លេសបាទស្វែងរកពីការប្រើប្រាស់បាទក្នុងនោះបានភ្ជាប់មកជាមួយនឹងបាទនេះគេហៅថាកន្លែងដាក់សុកបាទកន្លែងដាក់សុកម៉ូទ័រណាសុកម៉ូទ័រធ្វើមួយជាកេះបាទកន្លែងនេះយើងដាក់ម៉ូទ័រចូលមកហើយទៅនេះគឺយើងបាទដាក់ខ្សែក្រវ៉ាត់ណាខ្សែក្រវ៉ាត់របស់យើងហ្នឹងតាមរបស់នេះមកណាបាទអញ្ចឹងយើងឡើងចតាឡើងអីគឺអត់ភ័យវាឈោះវាផ្សេងហើយទៅនេះគឺកន្លែងកប់វានេះបាទអូខេអានេះគឺបាទប្រអប់ខ្ញុំដាក់វិសណាដាក់វិសដាក់ផ្លែដាក់តកែដាក់អីចឹងមកណាផ្លែស្វានតកែអីចឹងមកណាអូខេបាទបានភ្ជាប់មកជាមួយនឹងថ្ម2កូនបាទនៅដៃមួយនៅនេះមួយបាទថ្មដែលមានចំណុះបាទចំណុះ 1.3 អាំពែបាទចំណុះ 1.3 អាំពែលេខកូដរបស់វាគឺ BL1013 BL1013 បាទណាបងប្អូនអ្នកគ្នាមើលគឺនៅខាងក្រោមរបស់វាអត់មានអក្សរថា Made in Japan អីទេបាទបងប្អូនអ្នកគ្នាមើលនៅលើថ្មខ្លាំងឃើញ Made in Japan បាទហ្នឹងហើយបងប្អូនអ្នកគ្នាកុំទិញឲ្យសោះណាបាទនៅលើនេះវិញបាទគឺមានបាទ sticker Makita បាទអក្សរ Air តូចមួយនៅខាងលើបាទហើយមានបិទបែបហ្នឹងនេះបាទណាបងប្អូនអ្នកគ្នាហើយនេះបាទរៀងរបស់ថ្ម 10.8V របស់ Makita គឺរៀងបាទបែបនេះបាទពងបាទពក3ចឹងណា1 2 3ណាប្រភេទថ្ម 10.8V របស់ Makita មិនមែនថ្ម3ជ្រុងស្មើគ្នាទេណាអូខេអញ្ចឹងបងប្អូនអ្នកគ្នាចំណាំលើថ្មបាទហើយនេះគឺ 10.8V ចឹងមកបាទអូខេអញ្ចឹងវាមកជាមួយនឹងឆ្នាំងសាកបាទអញ្ចឹងងាយស្រួលចាំមួយទៀតគឺឆ្នាំងសាកបងប្អូនអ្នកគ្នានេះបាទមាន logo brand Makita បាទ lithium ion 7.2 បាទ 18.3V DC 10WA អញ្ចឹងថ្មនេះអាចសាកទាំងបានទាំងជាស្អីឆ្នាំងសាកនេះអាចសាកទាំងថ្ម 10.8V និង 7.2V បានទៀតណាបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនអ្នកគ្នាមើលរៀងបាទរៀងនៅលើឆ្នាំងសាកនេះហើយរៀងនៅលើថ្មបាទអញ្ចឹងនៅពេលបងប្អូនអ្នកគ្នាទិញបងប្អូនអ្នកគ្នាមើលតែប៉ុណ្ណឹងចំណុចណាដឹងថារបស់ខ្លាំងមិនបាត់ហើយបាទដាក់ចូលបាទអញ្ចឹងជីវិតលុបភ្លើងនៅនេះមកណាអូខេបាទផ្នែកខាងក្រោយដូចរបស់វាបាទបន្តមកទៀតយើងមើលទៀតបាទនេះមានបាទមកមួយជាមួយនឹងពិលបាទMakita បាទឈុតនេះបានភ្ជាប់មកជាមួយនឹងពិលមួយនេះបាទពិលហ្នឹងមានលេខកូដបាទនេះ ML100 ណា ML100 គឺជាលេខកូដរបស់ពិលហ្នឹងយើងដាក់ថ្មចូលបាទអូខេអញ្ចឹងដល់ពេលដែលយើងធ្វើការយើងមានពិលហ្នឹងក៏ល្អដែរយើងចុះទៅ camping អីចឹងណាបាទនេះឆ្ងាញ់ណាបាទទៀតក្នុងនេះមានបាទផ្លែបាញ់វិសចំនួន1នេះបាទភ្ជាប់មកផ្លែវិសចំនួន1បាទពណ៌របស់វារៀងបាទរៀងពណ៌ចាំងបន្តិចបាទសម្រាប់ខួប100ឆ្នាំរបស់ Makita គេដាក់ពណ៌ចាំងបន្តិចបាទ sticker របស់វាគឺបាទគឺពណ៌ទឹកប្រាក់ណាបាទមាន logo brand Makita បាទ HP330D បាទ HP330D គឺជាលេខ model របស់ motor មួយនេះបាទណាបាទហើយវាមាន3 function ស្វានបាញ់វិហើយនឹងស្វានចាំងឥតសម្រាប់ការស្វានចាំងឥតគឺ6លេបានទេបងប្អូនអ្នកគ្នាកុំស្វានធំពេកណាបងប្អូនអ្នកគ្នានៅពេលដែលយើងកាច់មកកន្លែងបាញ់វិយើងអាចសេរីលេខទាំងអស់នេះបានទេបាទណាអូខេណា
ហើយកក្បាលរបស់វានៅពេលដែលយើងចាប់ផ្លែកុំបាទកុំព្យាយាមចុចម៉ូទ័រដំណើរការគឺយើងបាទប្រឹងមួយដោយដៃណាទើបវាជាប់បានល្អបាទប៉ុណ្ណេះគឺជាប់ហើយបងប្អូនណាអូខេប៊ូតុងវិលថយក្រោយប៊ូតុងវិលទៅមុខ logo brand Makita ផុសបាទខាងក្នុងរបស់វាអូខេបាទនៅខាងលើមានកន្លែងសេរីល្បឿនបាទលេខ1លេខ2បាទយឺតលឿនយ៉ាងមកណាអូខេបាទពេលដែលយើងដាក់ចូលនេះគឺបាទនេះបាទដាក់បែបហ្នឹងមកអូខេហើយយើងបាទពួកខ្សែក្បាត់មកនេះឃើញលយហ៎បងប្អូននេះលយហ៎បាទអូខេអញ្ចឹងសម្រាប់វីដេអូបើកប្រអប់ខ្ញុំមានតែប៉ុណ្្នឹងទេគឺគោលបំណងឲ្យបងប្អូនអរគ្នាឃើញពីរូបរាងរបស់វាពិតបាទកុំឲ្យទិញប៉ះចំរបស់ខ្លាំងខ្លាញ់ណាបងប្អូនអរគ្នាអញ្ចឹងជួយ share វីដេអូនេះតគ្នាទៅឲ្យបងប្អូនខ្មែរយើងជួយមើលទាំងអស់គ្នាណាបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នា